จุมรีบสูสวัสดีค่ะ มาทำโพโลปลาค่ะ โพโลปลาแบบเขมรค่ะ ก็ขู่ให้สีแดงค่ะขู่ให้แดงถ้าเหมือนโพโลหมูค่ะ อันนี้ทำแบบโบราณจ้ะก็ใส่เผ็ดไทยก็ได้ก็ใส่เผ็ดเอ่อใส่เผ็ดแดงก็ได้จ้ะใส่เครื่องปกติอันนี้เป็นทำให้แดงเหมือนเครื่องโพโลให้แดงจะออกสีแดงเหมือนซีอิ๊วดำจ้ะขอไตรจะบองปอนมาขอไตรជាមួយខ្ញុំហើយរំលីងស្ករឲ្យក្រហមទៅតែខ្ញុំដើម្បីឆាប់ខ្ញុំដាក់អាខរបស់វៀតណាមដោយទឹកស្អ៊ីវខាប់យើងអញ្ចឹងតែអានេះវាធ្វើវាអត់មានក្លិនទឹកស្អ៊ីវខាប់ឯវាមានក្លិនបែបស្ករដែលគេរំលីងណាចាចឹងខ្ញុំក៏យកមកផ្សំជាមួយគ្នានៅពេលដែលយើងដាក់ត្រីហើយទឹកនៅពេលដែលយើងដាក់ត្រីភ្លាមយើងអាចយកវែកមកត្រឡប់បានតែដល់ពេលយើងតង់ទី2ហើយត្រូវប្រើនេះហើយគឺត្រូវប្រើចង្កឹះឬមកក៏សមអីយកមកវាមកត្រឡប់តែងាយស្រួលគឺយកសមហើយត្រឡប់ដោយប្រយ័ត្នព្រោះវារលត់ស្បែកអីត្រីហ្នឹងគឺងាយណារឿងរលត់សាច់ដល់បេះសាច់ចាព្រោះវាឆ្អិនងាយចាអញ្ចឹងក៏ខហ្នឹងខ្ញុំដាក់ទឹកតែមួយកូនចានទេហើយដើម្បីឲ្យវាមានជាតិទឹកបន្តិចចាខរៀងមិនផ្អែមបន្តិចប្រៃបន្តិចរសជាតិវារៀងលោតផ្អែមបន្តិចប្រៃបន្តិចនឹងខមានរសជាតិឆ្ងាញ់តែម្ដងចាព្រោះកាលណារសជាតិវាអត់ដិតវាអត់សូវឆ្ងាញ់ដែរខព្រោះរសជាតិវាសាបវាអត់សូវឆ្ងាញ់ដែរតែបើរសជាតិវារៀងដិតតិចគឺត្រូវល្មមឲ្យរសชาติเหมือนเค็มหน่อยนึงก็หวานหน่อยนึงขอบคุณมากนะสวัสดีค่ะขอบคุณច្រើនបងប្អូនជម្រាបលាបងប្អូនកូនក្មួយអាយុវែងជា